ជាពិសេសអ្នកទាំងអស់គ្នាមានខ្ញុំឈ្មោះមួយលក្ខមីជាសិស្សដែលទទួលបានចំណាត់ថ្នាក់និទ្ទេស A នៅវិទ្យាល័យហ៊ុនសែនកំពង់7ដែលទើបតែបញ្ចប់ការសិក្សានៅក្នុងឆ្នាំសិក្សា 2020-2021 ពេលដែលមានខ្ញុំដឹងថាលទ្ធផលនេះខ្ញុំបាននិទ្ទេស A គឺខ្ញុំពិតជាសប្បាយចិត្តសោមនស្សមែនតើព្រោះវាជាក្តីសម័យតាំងពីតូចរបស់ខ្ញុំហើយអ្នកដែលខ្ញុំប្រាប់មុនគេគឺម៉ាក់ព្រោះម៉ាក់គាត់តែងតែលើកទឹកចិត្តខ្ញុំគាត់តែងតែបង្រៀនខ្ញុំឲ្យខំប្រឹងប្រែងយន្តទេដែលល្អចូលសាកលវិទ្យាល័យដែលល្អល្អកាតាលីករដែលធ្វើឲ្យខ្ញុំទទួលបានទេអេគឺមាន4ធំធំទី1គឺប៉ាម៉ាក់របស់ខ្ញុំផ្ទាល់ដែលគាត់ support ខ្ញុំតាំងពីរៀនទី1ដល់ទី12គាត់តែងតែលើកទឹកចិត្តឲ្យខ្ញុំខំផងរៀនព្រោះគាត់អត់អាចផ្ដល់អីឲ្យខ្ញុំបានក្រៅពីឲ្យខ្ញុំទៅសាលាហើយទី2គឺលោកគ្រូអ្នកគ្រូផ្ទាល់ព្រោះពួកគាត់តែងតែបង្រៀនយកចិត្តទុកដាក់ទាំងផ្ដល់ដំបូន្មានល្អល្អហើយគាត់ក៏ណែនាំឲ្យយើងចូលសាលាល្អល្អដើម្បីបណ្ដុះធនធានទៅអនាគតទៅថ្ងៃក្រោយហើយកត្តាទី3គឺកត្តាមិត្តភ័ក្ដិមិត្តភ័ក្ដិរបស់ខ្ញុំទាំងអស់គឺពួកគាត់រាប់អានដោយចិត្តហើយគាត់តែងតែពន្យល់មេរៀនគាត់តែងតែលើកទឹកចិត្តឲ្យយើងខំប្រឹងរៀនហើយគាត់អត់ឲ្យយើងបន្ទាបខ្លួនឯងទេគាត់តែងតែលើកទឹកចិត្តយើងឲ្យប្រឹងយកនិទ្ទេស A ឲ្យចូលសាកលវិទ្យាល័យដែលល្អល្អកត្តាទី4ដែលសំខាន់ធំបំផុតគឺកត្តាខ្លួនយើងផ្ទាល់សួរថាយើងចង់បាននិទ្ទេស A អត់យើងមានកម្រងយកនិទ្ទេស A អត់នៅទី12បើសិនជាយើងមានកម្រងហើយយើងអាច set goal ពីដើមឆ្នាំអញ្ចឹងយើងត្រូវរៀនពីមតនៈទៅមតនៈមេរៀនគឺយើងត្រូវតបផងពីដើមឆ្នាំទៅអញ្ចឹងគោលដៅដែលយើងចង់បានគឺងាយស្រួលនឹងយកហ្មងមូលហេតុដែលខ្ញុំជ្រើសយកវិទ្យាស្ថាន CEO ដោយសារតើនៅនឹងបដោះសតនិស្សិតឲ្យខ្លាចជាសហគ្រិនខ្លាចជាយុវជនឆ្នើមហើយមួយវិញទៀតប៉ាម៉ាក់របស់ខ្ញុំគឺ support ឲ្យខ្ញុំមករៀននៅនឹងដោយសារតើគាត់ធ្លាប់មកសិក្ខាសាលាមករៀនវគ្គខ្លីៗមួយលោកគ្រូអាំសេងបារាផ្ទាល់អញ្ចឹងគាត់ឃើញ background សាលាហ្នឹងគឺល្អសម្រាប់យើងខ្លាចជាសហគ្រិននៅពេលខាងក្រោយពេលខាងមុខទៅទៀតចា៎ហើយជាចុងក្រោយខ្ញុំចង់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាដែលចង់រៀនខាងគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិគឺអាចមកវិទ្យាស្ថាន CEO បានដោយសារតើវិទ្យាស្ថាន CEO គឺនៅឆ្នាំទី2គឺមានចុះហាត់ការផ្ទាល់អញ្ចឹងនិស្សិតអាចធ្វើការផងរៀនផងយកបទពិសោធន៍ដល់ពេលអញ្ចឹងពេលយើងចប់4ឆ្នាំយើងអាចមានបទពិសោធន៍ពេញខ្លួនអាចបម្រើការរដ្ឋឯកជនបានគឺគេងាយស្រួលក្នុងការទទួលយកយើងហ្មងចា៎អរគុណទេជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិជាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិជាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិជាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែការរៀនអនុវត្តជាក់ស្ដែងនឹងទទួលបានជំនាញពិតប្រាកដ 100% ការបំពេញដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទួនាទីជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO
យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ023ការ៉េ6555 023ការ៉េ6999វិជាស្ថាន CEO ខ្ល้ายជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ី